គឺជីវិតគូ25ឆ្នាំដែលគាត់ជាសិល្បករដូចគ្នាហេតុអីបានគាត់អាចរស់នៅជាមួយគ្នាដោយមិនមានការប្រច័ណ្ឌឬមួយក៏មានបញ្ហាជាមួយគ្នាភាកច្រើនថ្ងៃនេះទស្សនិកជនគាត់យល់ថាឲ្យតែតារារៀបការមួយតារាមិនអាចរស់នៅជាមួយគ្នាបានទេទីលែងគ្នាចោលហើយអាពាក្យហ្នឹងវាចិត្តជាមនុស្សប្រុសរបស់យើងនៅពេលដែលយើងខំលុះស្រីយើងលួងគាត់តែនៅពេលដែលគាត់ខឹងដដែលដែលយើងព្រមចាញ់គាត់តែមានពេលខ្លះបងគាត់ថាដូចធុញដូចថាអត់ចង់បន្តបែបហ្នឹងរហូតពេលដែលប្រពន្ធខ្ញុំខឹងខ្ញុំដឹងថាគាត់ខឹងអន់ចិត្តគាត់រៀងសម្ដីរៀងធ្ងន់តិចទៅព្រោះខ្ញុំគិតថាគាត់ជាស្រីគាត់ប្រៀបដូចជាម្ដាយរបស់ខ្ញុំបាទខ្ញុំធ្លាប់នៅក្បែរប្រពន្ធខ្ញុំពេលគាត់ចង់ទៅលេខ្ញុំឃើញគាត់ធ្លាក់ឈាមអូខ្ញុំមិនដឹងគាត់គ្រប់ពេលហ្នឹងគឺខ្ញុំតែពីច្រើនបងស្រីគាត់ខឹងបងឬក៏ហោរហួងបងឬក៏អ្វីដែលធ្វើឲ្យបងទាំងពីរអាក់អន់ចិត្តគ្នាពេលនឹងចំណុចហ្នឹងសម្ពាធការងារគាត់ពីក្រសួងផងមើលកូនផងហើយការងារនៅក្នុងផ្ទះទៀតអញ្ចឹងនៅពេលដែលមហាជនខ្លះមិនទាំងអស់គាត់និយាយថាពួកអ្នកសិល្បៈឆ្លាញ់គ្នាវាមិនដែរបានយូរវាគង់មានថ្ងៃដែរហើយមិនខោវាគឺថាបងធ្លាប់ថាតូចចិត្តខ្លាំងឬក៏ធ្លាប់និយាយនេះមួយប្រពន្ធថាម៉ែវាធ្វើម៉េចកុំឲ្យគេនិយាយឲ្យផ្លាច់ជាការប៉ិតតែបងណែនិយាយជាមួយប្រពន្ធចា៎ហើយរាល់ពេលដែលប្រពន្ធខ្ញុំខឹងខ្ញុំបើកឡានចេញទៅក្រៅឆាយដល់ថាខ្ញុំនិយាយអត់ខ្លះមកខ្ញុំមកខ្ញុំទិញកាហ្វេឲ្យគាត់មកកៅខ្ញុំអែលក្នុងគាត់កៅកាហ្វេមួយហតឡាតេទៅខ្ញុំជូនអូនថាអូនមិនហើយអូនធូរតិចទៅសមជុំគ្រប់ជាតិចាំថាសមជុំគ្រប់ជាតិការឈឺចាប់ដែលគ្មានសំឡេងជីវិតក្មេងកំព្រាដែលត្រូវម្ដាយបោះបង់ចោលពេលកូនធំដឹងក្ដីទើបម៉ែត្រឡប់មកវិញតែម៉ែមកខុសពេលហើយនៅទីក្រុងភ្នំពេញនេះហើយដែលធ្វើឲ្យបងប្រុសខ្ញុំបានផ្លាស់ប្ដូរគ្រប់យ៉ាងគាត់បានប្រើប្រាស់គ្រឿងញៀនទាំងដែលខ្លួនគាត់ជាព្រះសង្ឃ We talk confession នាំមកជូនលោកអ្នកដោយ Gansberg ឈ្ងុយឆ្ងាញ់កម្រិតពិភពលោក Gansberg a real German premium beer សម្ណែនាំអូឡាតេថ្មីរសជាតិទឹកដោះគោលាយផ្លែ Strawberry ឆ្ងាញ់ធនីគារ Canadia ដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកមិត្តហ្វូនកាន់តែជិតស្និទ្ធវត្តក្រាស់មេអ្នកជារៀងរាល់ខែខ្ញុំមានសាប៊ូ Bris ដែលអាចកម្ចាត់ស្នាមប្រឡាក់ខ្លាំងស្នាមទឹកកើតស្នាមអាហារស្នាមទឹកភក់ល្អជាងគេ3ដងដងសុខណោឆ្ងាញ់ហើយឈ្នះទៀត